ថ្ងៃនេះមកធ្វើភ្លៀត្រៃភ្លៀមង្ហានបងប្អូនហើយនាំមកចង់ញ៉ាំខ្លួនឯងផងភ្លៀត្រៃវិញគឺគេអាចប្រើត្រៃឆ្ដៅឬក៏ត្រៃរស់ឯងយកមកធ្វើភ្លៀបានចាប៉ុន្តែសម្រាប់ញ៉ាំថ្ងៃនេះគឺខ្ញុំមានតែត្រៃកំភ្លៀងទេហើយត្រៃកំភ្លៀងនេះគឺខ្ញុំបានមកពីការត្រងដែរបងប្អូនក្នុងភូមិវត្តប៊ូមទឹកធ្វើស្រែប្រាំងហ៎បងប្អូនចាអញ្ចឹងឲ្យត្រងមកបានត្រៃកចោចត្រៃកំភ្លៀងច្រើនមែនតើអញ្ចឹង ខ្ញុំម្ទ្វាត្រៃចោទុកมหោបសេងហើយត្រៃផ្សេងៗគឺទុកប្រឡាក់អីចឹងទៅហើយត្រៃព្រ្លេនេះគឺខ្ញុំយកមកព្រ្លេថ្មីថ្មីស្រស់ស្រស់អញ្ចឹងបងប្អូនសម្រាប់ការព្រ្លេសាច់ត្រៃវិញមិនថាត្រៃអីទេគឺត្រូវការត្រៃស្រស់ញញឹមតែម្ដងចា៎តែយើងធ្វើព្រ្លេទៅមានរសជាតិស្រួយឆ្ងាញ់សម្រាប់ត្រៃក្ពលខ្ញុំគ្រាន់តែសកាទេហើយលាងឲ្យស្អាតទៅហើយខ្ញុំយកមក ជាយោទេសអាចណាបងប្អូនដូចឃើញក្នុងរូបអញ្ចឹងតែបងសម្រាប់ត្រីធំធំទៅពេលបងប្អូនធ្វើគឺត្រូវការជាស្បែកជិញតែថាស្បែកវាស្វិតជាងត្រីកំភ្លីបន្ទាប់ពីយើងព្រ្លត្រីរួយរាល់ហ្នឹងគឺញុំប្រាកោឈ្នាចំនួន2ផ្លែដើម្បីច្បាច់ជាមួយនឹងត្រីរបស់យើងឲ្យឆ្អិនណាបងប្អូនបញ្ជាក់កន្លែងនេះបើសិនជាមានទឹកខ្មេះបងប្អូនប្រាទឹកខ្មេះក៏ល្អដែរចាវាកាត់ឆ្អាបខ្លាំងជាងក្រូចឆ្មា សម្រាប់ប្រឡាយគឺយើងអាចប្រើសម្ដែងបណ្តោក៏បានប្រើសម្ដែងគូក៏បានច ாங்க នេះគឺខ្ញុំប្រើសម្ដែងគូជាមួយនឹងជីគ្រប់មុខហើយសម្រាប់គ្រឿងកាត់ឆ្អាបនឹងមានខ្ទឹមសខ្ទឹមក្ហមខ្ទឹមបារាំងហើយមានម្ទេសចាប្រទេសយើងត្រូវការប្រើច្រើនតែ ហើយសម្រាប់សាច់ត្រីរបស់យើងហ្នឹងគឺយើងយកមកច្របាច់ជាមួយក្រូចឆ្មាច្របាច់តើច្របាច់មករហូតតរតវាឡើងស្អិនអញ្ចឹងណាបងប្អូនចាពេលយើងច្របាច់ហើយយើងផ្អាប់ទុកមួយសន្ទុះធំទៅបន្ទាប់មកយើងងាកមកធ្វើគ្រឿងវិញសម្រាប់ផ្នែកខ្ទឹមទាំង៣សះគឺខ្ញុំហាន់ទាំងអស់ខ្ទឹមសខ្ទឹមក្រហមខ្ទឹមបារាំងណាបងប្អូនហើយមកតិចឲ្យខ្ញុំហាន់ដែរបើមិនជិបងប្អូនទៅខ្ជិលហាន់ណា ជាបងប្អូនអាចបុកក្បាលបានដែរឬកិនក្បាលបានដែរតែផ្ទឹមប្រាំងគឺសម្រាប់ធ្វើបន្លែចឹងត្រូវការចិត្តវាជារសាយរសាយស្ដាងស្ដាងហើយគ្រូចឆ្មាសម្រាប់លាយទឹកត្រីនេះគឺខ្ញុំប្រើ២ផ្លែទៀតរឿងសម្រាប់ធ្វើទឹកត្រីនេះគឺយើងរៀបចំវាទុកឲ្យហើយចឹងទៅចា៎ឬហើយយើងមកមើលត្រីរបស់យើងថាវាឡើងឆ្អិននៅហើយសាច់ត្រីដែលយើងផ្អាប់ជាមួយនឹងគ្រូចឆ្មានេះវាឡើងឆ្អិនល្អអញ្ចឹងយើងក៏ច្របាច់ទឹកវាចេញ សម្រាប់សាច់ត្រីដែលយើងចម្រាច់ចេញពីទឹកគ្រុชម៉ានេះក៏យើងអាចយកទៅព្រ្លាហ្មងក៏បានដែរប៉ុន្តែខ្ញុំយកមកលៀងមកទឹកសិនដើម្បីឲ្យវាជ្រះជាតិជូរតិចសិនហើយខ្ញុំយកទៅ អលាក់ជាមួយនឹងទឹកត្រីយើងធ្វើជូសាថ្មីសម្រាប់គ្រឿងធ្វើទឹកត្រីយើងប្រើសកលធ្នោតជាមួយមួយស្លាបព្រាបិចេកបន្តិចហើយនឹងសកលសមួយស្លាបព្រាកាហ្វេហើយទឹកត្រីចំនួន4ស្លាបព្រាបាយបើបងប្អូនចង់ចិតញ៉ាំទឹកប្រហុកបងប្អូនអាចថែមទឹកប្រហុកមួយស្លាបព្រាទៀតទៅណាកន្លែងនេះចាឲ្យគ្រឿងនេះយើងដាក់ចូលគ្នាគឺយើងកົ່ວឲ្យសពចូលគ្នាហើយបានយើងដាក់ ខ្ញុំសោកខ្ញុំក ਹਾ មតិនឹងដាក់ចូលគ្នាហើយយើងគោវាសពទៀតទៅចូលគ្រឿងសពហើយយើងច្បាច់គោឆ្មាចូលទៅពីផ្លែហ្នឹងចាខ្ញុំធ្វើដាក់ទាំងពីរផ្លែហ្នឹងមកដោយសារយើងត្រូវការជូខ្លាំងចាបន្ទាប់ពីយើងគោគ្រឿងសពហើយយើងទុកវាបន្លាយមកមើលបន្លាយគឺខ្ញុំប្រើសដែយគូអញ្ចឹងសម្រាប់សដែយគូគឺខ្ញុំលៀងទឹកឲ្យគឺខ្ញុំយកម្ដំឲ្យខ្ញុំកាត់មួយខ្នងដៃមួយខ្នាច់ដៃអញ្ចឹងម្ដំឲ្យរៀងបែកបែកអញ្ចឹងនៅពេលដែលយើងយកមកព្រលាទៅវាជួជាតិគ្នាល្អ ទឹកត្រីបលែហើយនឹងសាច់អីយើងរៀបចំរួយហើយចឹងដល់វែកយើងព្រៀហើយត្បូងគឺយើងយកទឹកត្រីចំនួនពាក់កណ្ដាលទឹកត្រីយើងលីហ្មងចំនួនពាក់កណ្ដាលមកលីជាមួយសាច់សិនសាច់ត្រីរបស់យើងដែរយើងបានចាប់ដៃគ្រុឆ្មាឆ្អិនហ្នឹងបន្ទាប់មកទៀតយើងលីហើយដាក់បលែរបស់យើងចូលដាក់បលែចូលហើយទឹកត្រីដែលសល់ពាក់កណ្ដាលទៀតហ្នឹងគឺយើងចាក់មកទាំងអស់មកចា៎ ហើយយើងចបល់វាឲ្យចូលគ្នាម្ដងទៀតដោយសារសដាយគួររឹងអញ្ចឹងយើងចបល់រៀងយូរបន្តិចទៅដើម្បីវាចូលជាតិហើយនៅពេលដែលវាចូលជាតិគ្នាសពហើយបន្លែផ្កាម្បរងរបស់យើងដាក់ចូលតាមក្រោយហើយផ្កាម្បរងយើងរៀងតនអញ្ចឹងយើងចបល់តែបន្តិចទៅចូលជាតិហ្មងចា៎ហើយទៅពេលយើងរួចរាល់ហើយគឺយើងដាក់ជីរបស់យើងនឹងចូលចបល់គ្នាដែរតែបើបងបងប្អូនអត់ចូលចិត្តញ៉ាំជីលាជាមួយគ្នាអញ្ចឹងទេអាចយើងអាចដាក់នឹងចានត្រួតទៅហើយយើងដាក់ព្រលាយើងពីលើក៏បានដែរចា៎ អរគុណច្រើនកំភ្លេចភ្លុកទាំងអនខេបសើខ្វះក្រោយណាស់ថែមខ្លួនឯងចឹងណាអរគុណច្រើនបាយបាយ